យល់ឃើញថាការបោះឆ្នោតកន្លងទៅនេះណាការបោះឆ្នោតកន្លងទៅនេះមានការខ្វះចន្លោះមានការខ្វះចន្លោះមានការកេងប្រវ័ញ្ចច្រើនអញ្ចឹងគេប្រទេសនីមួយនីមួយគេស្នើសុំឲ្យរាជការលោកហ៊ុនសែនវិលត្រឡប់ទៅរកការបើកចំហទីធ្លាសង្គមស៊ីវិលប្រជាធិបតេយ្យវិញអញ្ចឹងការដែលពួកយើងជាខ្មែរអាមេរិកដែលនាំគ្នាសរសេរលិខិតផ្ញើទៅកាន់ព្រឹទ្ធសភាតំណាងរាស្ត្រនិងលោកប្រធានាធិបតីគឺយើងចង់ឲ្យសហរដ្ឋអាមេរិកជំរុញយើងចង់ឲ្យសហរដ្ឋអាមេរិកជំរុញឲ្យលោកហ៊ុនសែនបន្ធូរបន្ថយសភាពការឆ្ពោះទៅរកសភាពការដើមវិញណាបន្ធូរបន្ថយសភាពការឆ្ពោះទៅរកសភាពការដើមវិញដែលប្រទេសជាតិកម្ពុជាយើងបានរៀបចំតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាទេណាហើយដូច្នេះហើយទាំងខ្ញុំទាំងអីហ្នឹងក៏សរសេរលិខិតទៅកាន់តំណាងរាស្ត្រទៅកាន់ព្រឹទ្ធសភានិងទៅកាន់លោកប្រធានាធិបតីយើងខ្ញុំផ្សាយរឿងនេះគឺគ្មានលាក់លៀមអ្វីទេគឺចង់បង្ហាញពីសុឆន្ទៈរបស់ពួកយើងដែលពួកយើងអត់មានចង់បានអីពីកម្ពុជាទេគ្រាន់តែចង់ឲ្យប្រទេសកម្ពុជាចេះរួមសុខរួមទុក្ខជាមួយគ្នាខ្មែរនៅប្រទេសកម្ពុជាចេះរួមសុខរួមទុក្ខជាមួយគ្នាណាហើយនឹងមានទីធ្លាទលំទលាយដើម្បីខ្មែរបានអនុវត្តលទ្ធិប្រជាធិបតេយ្យបានអនុវត្តនៅការកសាងសង្គមស៊ីវិលអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយចំណុចខ្លះដែលអស់លោកលោកស្រីកូនក្មួយបានសរសេរនៅក្នុងទំព័រខ្ញុំហើយបានយល់ឃើញខុសអញ្ចឹងខ្ញុំបកស្រាយជូនណាទេណាខ្ញុំបកស្រាយជូនខ្ញុំបកស្រាយជូនដូច្នេះខ្ញុំនឹងលើកយកចំណាប់អារម្មណ៍ឬហៅថា comments យកមកណាយកមកណាយកមកជំរាបជូនមានមតិយោបល់មួយកូនក្មួយភ័យខ្លាចថាប្រទេសជាតិយើងនឹងកើតសង្គ្រាមខ្ញុំបាទសូមជំរាបណាកូនក្មួយប្រទេសជាតិយើងមិនកើតសង្គ្រាមដោយសារខ្មែរអាមេរិកកាំងដោយខ្ញុំសរសេរលិខិតសុំឲ្យសហរដ្ឋអាមេរិកជំរុញឲ្យលោកហ៊ុនសែនរាជការហ៊ុនសែនបន្ធូរបន្ថយដើម្បីបើកទីធ្លាកសាងសង្គមស៊ីវិលប្រជាធិបតេយ្យទេហេតុដែលមិនដាច់បានជាវាអត់កើតសង្គ្រាមពីព្រោះយើងមិនបានសរសេរឲ្យអាមេរិកកាំងទៅទម្លាក់គ្រាប់បែកលើស្រុកខ្មែរទេយើងអត់បានសរសេរសុំឲ្យអាមេរិកកាំងទៅច្បាំងនៅស្រុកខ្មែរទេយើងស្អប់ខ្ពើមសង្គ្រាមណាស់វាមកតែយើងស្អប់ខ្ពើមសង្គ្រាមនឹងហើយទើបយើងសរសេរយ៉ាងច្បាស់ណាយើងសរសេរយ៉ាងច្បាស់នៅពាក្យប្រមាណម៉ាត់
ណាដូចជាស្ពាកដែលខ្ញុំសរសេរ I would like to beg you to please pressure this dictator to return Cambodia to peace, civil society and democracy that Cambodia was restored and rehabilitated by the implementation of Paris Peace Agreement signed on October 23, 1991, which the United States was one of its signatories. មកឃ្លានេះគឺជាសំណពរដែលប្រែជាភាសាខ្មែរថា I would like to beg you to please pressure this dictator to return Cambodia to peace, civil society and democracy. គឺប្រែថាខ្ញុំសូមអង្វរលោកប្រធានាធិបតីសូមមេត្តាណាជំរុញឲ្យជនផ្ដាច់ការម្នាក់នេះគឺលោកហ៊ុនសែនណាជនផ្ដាច់ការម្នាក់នេះណាយកកម្ពុជាវិលត្រឡប់ទៅរកសុខសន្តិភាព to peace civil society សង្គម civil and democracy និងប្រជាធិបតេយ្យ that Cambodia was restored and rehabilitated ដែលប្រទេសកម្ពុជាបានត្រូវស្រោចស្រង់ហើយនឹងស្ដារឡើងវិញដោយការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសចុះថ្ងៃទី23ខែតុលាឆ្នាំ1991ដែលកិច្ចព្រមព្រៀងនោះមានសហរដ្ឋអាមេរិកជាហត្ថលេខីមួយក្នុងចំណោមហត្ថលេខីនានានិយាយច្បាស់បងប្អូនអើយអត់មាននិយាយពីរឿងលំដាច់ហ៊ុនសែនទេកុំច្រឡំអត់មានទៅច្បាំងរាំងជលអីទេយើងខ្ញុំអត់មានច្បាំងរាំងជលយើងខ្ញុំសុំឲ្យប្រទេសអាមេរិកដែលជាប្រទេសយើងខ្ញុំមានសញ្ជាតិនៅសុំឲ្យជំរុញឲ្យលោកហ៊ុនសែនយកកម្ពុជាត្រឡប់ទៅកន្លែងដើមវិញយល់ទេបងប្អូនកូនក្មួយណាមិនបាននិយាយពីរឿងទៅណាណៃច្បាំងរាំងជលលំអ្នកណាទេព្រះអង្គហើយអត់មានសោះណាណាលីរតនៈសន្តិភាពដែលគ្មានសេរីភាពតើក្មួយចង់រស់នៅរបៀបអញ្ចឹងឬយ៉ាងណាតើក្មួយចង់រស់នៅរបៀបអញ្ចឹងណាយ៉ាងណានៅពេលដែលក្មួយនៅពេលដែលក្មួយអត់រាប់អានខ្មែរដតីរាប់លានអ្នកដែលគេបាត់បង់សេរីភាពហ៎យើងជាខ្មែរយើងរស់នៅចែកគ្នាសោកណាកូនអើយបើយើងមិនចែកគ្នាសោកទេយើងកាងយកតឯងអត់បានទេស្រុកយើងនឹងคลายទៅជាចំណៃរបស់បរទេសដែលគេលូកដៃលូកជើងដើម្បីកកោកកាយណាគេលូកដៃលូកជើងកកោកាយលើយើងបានពីព្រោះជនជាតិខ្មែរយើងបែកបាក់ខ្ញុំសរសេរនេះមិនមែនឲ្យអាមេរិកាំងទៅកកោស្រុកខ្មែរទេខ្ញុំសរសេរនេះដើម្បីឲ្យសង្គមខ្មែរយើងបានចែកគ្នារស់ឥឡូវលោកហ៊ុនសែនគាត់មានសុខសន្តិភាពដោយសារគាត់មានកភ្លើងសន្តិភាពដែលក្មួយឯងមានហ្នឹងគឺគេយាមគ្រប់កន្លែងក
្មួយឯងចង់សន្តិភាពអញ្ចឹងអានឹងជាចិត្តក្មួយចុះខ្មែរដតីគ្នាសុំសន្តិភាពដែរដោយការចូលរួមហើយមិនឲ្យគ្នាចូលរួមឲ្យមានការចូលរួមជាមួយឲ្យធ្វើម៉េចតែអញ្ចឹងអញ្ចឹងការពង្រឹងប្រទេសកម្ពុជាឲ្យរៀបចំសង្គមស៊ីវិលណាសង្គមស៊ីវិលប្រជាធិបតេយ្យទើបសន្តិភាពនោះវាមានខ្លឹមសាររស់ទាំងអស់គ្នាណាកូនក្មួយណាកូនក្មួយអើយកាលណាសុំរស់ជាមួយគ្នាតាកូនក្មួយកូនក្មួយចង់រស់តឯងចង់រស់តជាមួយសម្ដេចហ៊ុនសែនជាមួយគណៈបកប្រជាជនមិនក៏មិនគិតខ្មែរដតីផងអញ្ចឹងណាអញ្ចឹងហ្នឹងអញ្ចឹងអញ្ចឹងវិលទៅវិញសុំជំរាបមិនមែនជាណាមិនមែនជារឿងដែលសរសេរលិខិតទៅប្រាប់សហរដ្ឋអាមេរិកទៅតម្លាក់ក៏បែកលើខ្មែរទេមិនមែនជារឿងញុះញង់ទេកុំប្រើពាក្យញុះញង់វចនានុក្រមអានខុសហើយលោកអ្នកកូនក្មួយអានខុសហើយកុំប្រើពាក្យថាខ្មែរអាមេរិកកាំងសរសេរអញ្ចឹងជួយយួនចោតប្រកាន់មុសាហើយយួនច្បាយហ៊ុនសែនទេចិនសប្ងៃជាអ្នកគ្រប់គ្រងហ៊ុនសែនអត់មានមកគ្រប់គ្រងជេមសុកអត់មានមកគ្រប់គ្រងខ្មែរអាមេរិកកាំងខ្មែរអាមេរិកកាំងអត់មានទេខ្មែរអាមេរិកកាំងបើមានលុយត្រឹមទៅស៊ីហ្វឺយួនស៊ីបាញ់ហយយួនអីអាហ្នឹងមានប៉ុន្តែឲ្យយួននឹងមកត្រួតក្បាលឬក៏ជួយយួនឲ្យលេបទឹកដីអត់មានទេទឹកដីដែលបាត់មិនបាច់និយាយទេកូនក្មួយដឹងហើយទឹកដីដែលបាត់ចុងក្រោយបំផុតស្នាដៃអ្នកណាយើងអត់ឆ្លោះគ្នាទេយើងចង់បានសង្គមខ្មែរមួយវិលត្រឡប់ទៅភាពដើមដែលរៀបចំនិងស្ដារដោយកិច្ចព្រមព្រៀងទីក្រុងប៉ារីណាហាក់លឹមហាងលឹមហាងលឹមណាហាងលឹមគ្មានអីលេតជាជាងយើងមិនធ្វើទេលោកអូខេណា Why if I missed the chance writing the letter for the release of Kam Sokha in 2017, why didn't you do it? Why didn't you do it instead of come to tell me it's late? There is no late because you didn't do it. សាច់វិមាននៅអង្គុយចង្អោរដ្ឋសភានៅអង្គុយចង្អោតំណាងរាស្ត្រនៅអង្គុយចង្អោណាណាហើយខ្ញុំមិនមែនសរសេរសម្រាប់កម្មសុខាទេខ្ញុំសរសេរសម្រាប់ប្រទេសខ្មែរទាំងមូលបានត្រឡប់ទៅសភាពការដើមដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីរៀបចំកូនក្មួយបងប្អូនដែលយល់ថាអំពើពួកខ្ញុំធ្វើជាការញុះញង់គឺបងប្អូននិយាយមុសាបងប្អូនកូនក្មួយនិយាយថាពួកខ្ញុំចង់ច្បាំងគឺជាការមុសាកិច្ចព្រមព្រៀងទីក្រុងប៉ារីគឺជាឯកសារសំខាន់ដែលបានត្រូវអនុវត្តហើយចាប់តាំងពីពេលនោះហើយដែលបងប្អូនកូនក្មួយមានកាហ្វេផឹករហូតដល់ឥឡូវសម្បូរហូរហៀរបើអត់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីទេ
សម្តេចហ៊ុនសែនក៏អត់មាន legitimacy សម្តេចហ៊ុនសែនអត់មានអ្នកណាទទួលស្គាល់ទេក្រៅពីប្រទេសក្រហមហើយនឹងពួកដែលជាមិត្តភក្តិរបស់វៀតណាមពិតមិនពិតហើយពេលហ្នឹងចិនក៏អត់ស្គាល់សម្តេចហ៊ុនសែនដែរចិនបានដឹកក្របដឹកកភ្លើងទាំងតោនយកមកវាយនៅកម្ពុជាមិនចឹងដូច្នេះហើយសុំកុំមូលប្រកាសសុំកុំច្រឡំថាសន្តិភាពមិនមែនបង្កើតដោយសម្តេចហ៊ុនសែនទេគឺកើតរួមគ្នាកាលនោះបើសម្តេចហ៊ុនសែនគាត់អាចធ្វើឲ្យមានសន្តិភាពនោះយើងអត់ច្បាំងគ្នាទេសម្តេចហ៊ុនសែនគាត់តែជាចំណែកមួយណាកូនក្មួយដូច្នេះឯការនិយាយមុសាថាញុះញង់អីហ្នឹងណាកូនក្មួយអស់លោកប្រើសម្តីកុម្មុយនីសមូលប្រកាច់ហើយបើមូលប្រកាច់អញ្ចឹងស្រុកខ្មែរស្រុកថ្ងៃពងមូលប្រកាច់គេមូលប្រកាច់ថាគេធ្វើបដិវត្តពណ៌អត់មានផោះតាំងតែមកជំរាបអត់មានផងមូលប្រកាច់ថាសេអានៅពីក្រោយខ្នងផោះតាំងមកជំរាបក៏អត់ផងណាណាផោះតាំងមកជំរាបក៏អត់ផងណាណាសុផាតនីរឿងដែលលោកងងឹតឈឹងនេះពីព្រោះលោកភ័យសមោលខ្លួនឯងភ័យសមោលសង្គមទេកុំភ័យលោកលោកភ័យធ្វើអីលោកចែកខ្មែរដតៃរស់ផងទៅលោកជួយអង្វរសម្ដេចហ៊ុនសែនទៅដើម្បីចែកខ្មែរដតៃរស់ផងទៅលោកស្មានតែសម្ដេចហ៊ុនសែនគាត់កសាងអ្វីៗដែលមានទាំងអស់ហ្នឹងឯងលុយបរទេសចូលរួមជាមួយការតស៊ូញើសឈាមទាំងអស់គ្នាហើយចុះដល់ឥឡូវយកតែឯងនេះលោកចេះស្គាល់ទេពាក្យថាសំរម្យយុត្តិធម៌វាអត់ធ្វើឲ្យលោកងងឹតទេតែលោកងងឹតដោយលោកចាញ់កលគេថាឲ្យសំរាំងស៊ីទៅវិញកើតសង្គ្រាមដោះលែងកម្មសុខាកើតសង្គ្រាមឲ្យមានបកសងគ្រោះជាតិកាសិកវាអត់មានផោះតាំងឆក់ប្លន់បំផ្លាញគេហើយអត់ឲ្យគេចូលរួមជាមួយនឹងកិច្ចការប្រទេសជាតិហើយយើងថាគេអ្នកបង្កើតសង្គ្រាមសំបីតែខ្សែភាពយន្តរបស់គណៈបកប្រជាជនផ្សាយក្រោយក្រោយថតមនុស្សខ្លែងខ្លាយពាក់អាវសងគ្រោះជាតិវាយកាប់ចាក់ដុតបង្កើតខ្សែភាពយន្តคล้ายๆដែលខ្សែភាពយន្តហ្នឹងបរទេសគេយកមកធ្វើ forensic analysis គេដឹងចំណុចនៃរូបភាពអីហ្នឹងទាំងអស់តែឥឡូវយើងកុំឆ្លោះគ្នាប៉ុន្តែកុំប្រាប់ខ្ញុំថាងឹតអត់យល់អាងឹតអត់យល់គឺមកពីមោហៈមោហៈប្រែថាសេចក្តីវង្វេងអស់លោកខ្លះវង្វេងភ័យខ្លាចតែប្រយោជន៍ខ្លួនឯងខូចវាគង់តែខូចទេបើដីវាឡើងថ្លៃឥឡូវប៉ុន្តែបើខ្មែរអត់សាមគ្គីគ្នាខ្មែរអត់ជាគ្នាដីហ្នឹងវាត្រូវចោះថោកវិញសពថ្ងៃនេះដីវាឡើងថ្លៃពីព្រោះគេកំពុងតែលួងលោមយើងបងប្អូនកូនក្មួយត្រូវជ្រាបផ្នែកសេដ្ឋសាស្ត្រណាខ្ញុំគិតប្រទេសកម្ពុជាគិតជាក្នុងន័យ economics ក្នុងន័យសេដ្ឋសាស្ត្រ
សេដ្ឋសាស្ត្ររបស់ឡើងថ្លៃពីព្រោះ demand ប្រទេសកម្ពុជាសពថ្ងៃតាម economics theory ណា everything in Cambodia has a value based on supply and demand វត្ថុសពសារពើនៅក្នុងប្រទេសកម្ពុជាមានតម្លៃឲ្យពឹងលើកត្តាសេដ្ឋសាស្ត្រដែលទ្រឹស្ដីសេដ្ឋសាស្ត្រមួយត្រូវយកមកប្រើគឺរបស់ដែលមានហើយនិងរបស់ដែលមនុស្សត្រូវការសំណួរសួរថាខ្មែរត្រូវការសង់ផ្ទះថ្មច្រើនទេណាបាទខ្មែរមានប្រជាជនច្រើនត្រូវការសង់ផ្ទះតែបើកាន់តែខ្មែរត្រូវការផ្ទះសម្បែងដីអត់ឡើងថ្លៃដល់ប៉ុណ្្នឹងមិនបានដីឡើងថ្លៃប៉ុណ្្នឹងពីព្រោះទី1ធ្វើសម្បទានដីរាប់ម៉ឺនអេតាទៅឲ្យយួនធ្វើសម្បទានដីរាប់ម៉ឺនអេតាទៅឲ្យចិនហើយចិននិងយួនត្រូវការដីថែមទៀតដោយសារតែ demand we increase the property value increase also ណានៅពេលដែល supply not enough ណាបងប្អូនដីឡើងថ្លៃដោយសារត្រូវការប៉ុន្តែដល់ក្រោយពីគេទិញជ្រក់ជ្រែងហើយដីធ្លាក់ចុះវិញដីធ្លាក់ចុះវិញលើកលែងតែប្រជាជនចិនគេមកនៅស្រុកខ្មែរឬក៏ប្រជាជនយួនគេបង្រីកសហគមន៍គេតែប្រជាជនខ្មែរដងស៊ីតេខ្មែរនៅរង្វើលទេអញ្ចឹងអា supply and demand ហ្នឹងវាមិនមែនឡើងចុះដោយសារអភិវឌ្ឍឥឡូវលោកអ្នកគិតមើលប្រទេសណាដែលគេទៅបោះសសរដាំរោងចក្រនៅស្រុកខ្មែរសម្រាប់រយៈពេលវែងក្រៅពីចិននិងយួនប្រទេសណាមើលមកជួយប្រាប់មើលបារាំងមានតែសង់រោងចក្រណាមួយឲ្យវាមាំមួនជារបៀប long term investment in manufacturing នៅស្រុកខ្មែរទេអត់អង់គ្លេសអត់ជប៉ុនជប៉ុនសាងផ្លូវសង់ស្ពានឲ្យយើងប៉ិនជប៉ុនមានទៅសង់រោងចក្រសម្រាប់វិនិយោគផលិតកម្មរយៈពេលវែងនៅកម្ពុជាទេមាននេះជួយប្រាប់ផងណាបរទេសមួយចំនួនទៅសង់ថាគេទៅសង់ supermarket សម្រាប់ចំណាញ់ភ្លាមភ្លាមតែមិនមែនសម្រាប់រយៈពេលយូរគិតមើលមើលផ្សារ Aeon គេបើកនៅកម្ពុជាសម្រាប់រយៈពេលវែងឬអី Supermarket business is not a long term aspect of investment in Cambodia ណា Property investment in Cambodia វាមានតែ2យ៉ាងឯងសេដ្ឋីខ្មែរអង្គការខ្មែរបង្កើតកសាងបុរីហើយវាយផ្ទះល្វែងវាយផ្ទះវីឡាវីឡាទឿវីឡាផ្លោះហ្នឹងដើម្បីលក់ឲ្យខ្មែរជាសក្តីត្រូវការឥឡូវនេះយើងមើលឃើញនៅក្នុងសហគមន៍នៃបរិយទាំងឡាយនេះចិនដីគោកចាប់ដើមចូលមកនៅណាអញ្ចឹងយើងអាចដឹងបានភ្លាមថាផ្ទះបន្តឡើងថ្លៃពីព្រោះមានអតិថិជនមកផ្នែកទៀតចូលមកទិញតែអាលបឿននៃការកើនឡើងនៃអតិថិជនខ្មែរវាលឿនតិចទេអញ្ចឹងដីវាអត់ឡើងថ្លៃប្រហែលទេបើសិនជាខ្មែរត្រូវការអចលនទ្រព្យតែដីឡើងណាឡើងថ្លៃខ្លាំងដោយសារតែចិននិងយួនណាតែយួនគេប្រើរបៀបចំណាញ់ខ្ពស់
ចំណាយទៀតគឺប្រើសម្បទានចំតួចំណាយចិនគេប្រើសម្បទានផងគេប្រើការតែងយល់ចិនយល់លុយរាប់លានមកតែងតែម្ដងបានជាដីឡើងថ្លៃអញ្ចឹងយើងសួរទៅវិញថាដីឡើងថ្លៃនឹងដោយសារណាថាដីឡើងថ្លៃដោយសារវិនិយោគដោយសារវិនិយោគដូចថាគេសង់រោងចក្រណាគេសង់រោងចក្រគេសង់រោងផលិតហើយផលិតហ្នឹងណាខ្មែរយើងបានការងារធ្វើច្រើនឡើងឥឡូវហ្នឹងមកទល់ថ្ងៃនេះម៉ោងនេះបងប្អូនកូនក្មួយនៅស្រុកខ្មែរដែលថាខ្ញុំអត់ស្គាល់ស្រុកខ្មែរហ្នឹងប្រាប់ខ្ញុំបន្តិចមើលកម្មកររោងចក្រមានប្រហែលភេទកម្មកររោងចក្រដែលមានការងារធ្វើខ្លាំងជាងគេនៅក្នុងឧស្សាហកម្មធុនស្រាលវេជ្ជភណ្ឌបន្តមកទៀតកម្មករកប៉ិកប៉ុកទេឥឡូវយើងសួរតើប្រទេសកម្ពុជាមានកម្មករបច្ចេកទេសខាងផលិតគ្រឿងបន្លាស់ប្រហែល10000នាក់តើកម្ពុជាមានរោងចក្រផលិតបន្លាស់ម៉ូតូប្រហែលកន្លែងរោងចក្របន្លាស់ឡានប្រហែលកន្លែងរោងចក្រដំឡើងកុំព្យូទ័រមានទេឬក៏មានតែផ្ទះដំឡើងកុំព្យូទ័ររោងចក្រផលិតម៉ាស៊ីនបូមទឹកនៅក្នុងប្រទេសកម្ពុជាហើយនឹងឧបករណ៍កសិកម្មមានទេមានតែរោងចក្រដំឡើងកោយន្តតូចធំនៅប្រទេសកម្ពុជាសត្វតែជាចំណែកនៃសប្បកម្មដំឡើងអាចដំតួនៅក្នុងប្រទេសកម្ពុជាប៉ុន្តែក្បាលម៉ាស៊ីនណាគឺដឹកពីបរទេសមកមានរោងចក្រដំឡើងរថយន្តសម្រាប់ប្រើប្រាស់ដឹកជញ្ជូននៅប្រទេសកម្ពុជាអត់មានទេមានតែរថយន្តឆ្នៃដូច្នេះពលករនិងកម្មករនៅក្នុងប្រទេសកម្ពុជាគឺនៅក្នុងឧស្សាហកម្មតូចបំផុតយើងមានពលករនៅក្នុងទីធ្លាសំណង់យើងមានពលករសម្រាប់ជួសជុលហេដ្ឋារចនាសម្ព័ន្ធយើងមានឥឡូវយើងយកមកគិតខ្លួនយើងថាតើពលករទាំងឡាយនោះក្រោយពីធ្វើការអស់5ឆ្នាំតើពលករនិងកម្មករទាំងឡាយនោះបានបត់ពិសោធន៍នឹងការចេះដឹងជំនាញយ៉ាងម៉េច0ពីព្រោះអីបាន0ពីព្រោះណាកាត់ដេរក៏អត់សម្បូរដែរក្មួយធន់ជាហេងវាអត់គ្រប់មនុស្សធ្វើការណាបើសិនណាជាការងារនៅក្នុងរោងចក្រវិញ្ញាណភ័ណ្ឌទាំងឡាយកាត់ដេរនោះវាគ្រប់ណាមនុស្សមិនចាំបាច់ចាញ់ទៅធ្វើកិច្ចការនៅកូរ៉េខាងត្បូងរាប់ម៉ឺននាក់ទេហើយមនុស្សដែលចាញ់ទៅរកស៊ីនៅប្រទេសថៃឡង់រាប់ដុល្លារហើយមកពីវាអត់គ្រប់ការងារអញ្ចឹងអាដីឡើងថ្លៃមកពីអីដីឡើងថ្លៃមកពីបរទេសគេមកទិញតើគេទិញធ្វើស្អីសួនខ្លួនឯងគេទិញធ្វើអីគេទិញធ្វើរោងចក្រគេទិញធ្វើសួនឧស្សាហកម្មឬគេទិញដីផលិតសក់ងាយចិនទិញដីសំណង់ខ្លះទិញដីផលិតខ្លះតែដីដែលផលិតនោះគេជួលខ្មែរប្រហែល10000នាក់ឲ្យស្ថិតិនឹងតួលេខមកអញ្ចឹងអ្វីដែលសំខាន់ជាងគេដីវាឡើងថ្លៃលោកអ្នកភ័យខ្លាចសម្ដេចហ៊ុនសែនលោកដួលទៅដីវាធ្លាក់ចុះអាការភ័យព្រួយហ្នឹងតើនៅក្នុងប្រទេសកម្ពុជា16លាននាក់ណា
វាមានមនុស្សប្រមាណលានអ្នកដែលមានដីលក់សម្រាប់ដាក់ប៉ៅនេះជួយប្រាប់ខ្ញុំមើលតួលេខខ្មែរ6ដុល្លារអ្នកមានខ្មែរប្រមាណលានអ្នកមានដីសម្រាប់លក់ណានៅប្រទេសកម្ពុជាតំណែងកន្លែងថ្លៃគ្រឿងអភោបោអភោកន្លែងថ្លៃហើយការងារអត់រីចម្រើនទៅមុខទេក្រៅពីធ្វើការរាជការហើយពុករលួយតែយើងយល់ឃើញថាសន្តិភាពក្រោមការអភិវឌ្ឍនៃសម្ដេចហ៊ុនសែនតែឯងនេះវារងរឿងអីបើរងរឿងខ្ញុំសុំចាញ់ហើយណាហើយអ្នកដែលនិយាយថាខ្ញុំអត់ដែលស្គាល់កម្ពុជាខ្ញុំអត់យល់ពីស្ថានភាពរបស់អស់ហ្នឹងគេសិក្សាព្រះច័ន្ទបានគេមាន professor គេមានគ្រូគេសិក្សាគេមានកូនសិស្សគេនិស្សិតខាងអវកាសគេសិក្សាអំពីឋានព្រះច័ន្ទបានគ្រាន់តែខ្ញុំនឹងនៅអាមេរិកជាមួយនឹងប្រទេសកម្ពុជាមិនខ្មិចបានជាខ្ញុំល្ងងម្លេះអត់ដឹងមិនបានខ្ញុំអត់ចេះយល់ណាខ្ញុំចេះវិស្វកម្មខ្ញុំរៀនវិស្វកម្មខ្ញុំរៀនវិស្វកម្មខ្ញុំរៀនសេដ្ឋកិច្ចខ្ញុំរៀនគណនេយ្យកម្មខ្ញុំរៀនពាណិជ្ជកម្មខ្ញុំចេះវិនិយោគណាហើយខ្ញុំតាំងទីនៅប្រទេសដែលមានព័ត៌មានគ្រប់គ្រាន់សម្រាប់សិក្សាណាគាត់នៅក្នុងនេះ700ក្បាលណាតើការអានសៀវភៅ700ក្បាលហើយនឹងពិសោធន៍ការងារព័ត៌មានប្រចាំថ្ងៃហ្នឹងវាអត់ដឹងយ៉ាងម៉េចប្រទេសកម្ពុជាមានផ្ទៃដីតែ181,035គីឡូម៉ែត្រការ៉ាទេពីដើមមាន19ខេត្តឥឡូវនេះខំប្រឹងកែច្នៃប្របាត់ដីខ្លះរាជការខំប្រឹងចែកខេត្តឲ្យច្រើនស្រុកត្បូងឃ្មុំឥឡូវខ្លាយទៅជាខេត្តហើយណាស្រុកប៉ៃលិនទៅជាខេត្តហើយស្រុកមៀងគុលស្រុកស៊ីសេរីសុភ័ណ្ឌទៅជាខេត្តហើយបង្កើតខេត្តឲ្យច្រើនដើម្បីឲ្យប្រជាជនសម័យក្រោយនេះឆ្លក់អង្វែងផ្លិចចំនួនតាមពិតពីដើមខេត្តតែ19ទេណាខេត្តក្រុងអីហ្នឹងតែប្រហែល19កន្លែងដីនៅកដែលមានតែបាត់ណាបន្តិចទៀតទៅគេបង្កើតក្រុងខេត្តរហូតដល់50បងប្អូនកូនមួយនឹងអង្វែងវ័នអស់បន្តិចទៀតដឹងមិនខ្មិចទេក្រុងភ្នំពេញទាំងមូលនឹងកើតខេត្តច្បារអំពៅអីចឹងទៅកើតខេត្តច្បារអំពៅកើតខេត្តទួលកោកអីចឹងទៅណោះទីបំផុតទីក្រុងភ្នំពេញនៅតែមានប៉ុន្តែវាមានខេត្តច្បារអំពៅខេត្តទួលកោកខេត្តទួលតពូងខេត្តបឹងតពុនក្រុងអីក្រុងជួចង្វាចឹងទៅឃើញគេដាក់ណាណោះបន្តិចទៀតទៅក្រុងព្រះអង្គដងកើទៀតហើយចុះបើយើងគិតតែពីបកកើតរបស់អស់ហ្នឹងហើយយើងរាប់ខេតវាច្រើនប៉ុន្តែដីសរុបទាំងអស់ហ្នឹងដែលកូនក្មួយហើយកូនក្មួយហេតុដីវានៅតែដែលអាដីម្ដុំនោះវានៅតែ181,035គីឡូម៉ែត្រការ៉ាប៉ុន្តែយើងចេះតែបកកើតខេតឥឡូវវាខណ្ឌនេះបន្តិចទៀតខេតតែទាំងអស់ហ្នឹងណាបន្តិចទៀតណាក្រុងភ្នំពេញគេដូរឈ្មោះទៀតទៅជាក្រុងចតុមុខអីចឹងទៅគេឲ្យដីមួយកន្លែងណានៅកន្លែងក្បែរនាគាអីចឹងគេថាកន្លែងហ្នឹងក្រុងភ្នំពេញអីចឹងណាអើខួលីហួតទៅយល់ពាក្យថាมันអាចទេខ្ញុំនិយាយនេះក៏ប្លែកណាកូនក្មួយ
ក៏ប្លែកណាប៉ុន្តែយើងគិតមើលមើលរាជការបង្កើតខេត្តចេះតែច្រើនឡើងច្រើនឡើងប៉ុន្តែដីនៅដដែលយល់ទេហើយអាដងស៊ីតេខ្មែរវាចង្អៀតទៅចង្អៀតទៅពីព្រោះដីអស់ហ្នឹងទៅសម្បទានអស់ហើយណាហើយមិនឲ្យគ្នានិយាយទេបើមកឲ្យគ្នានិយាយទេសប្ដាហ៍នេះឲ្យតែលឺសូរតោះតេងតិចតួចភ័យខ្លាចតាខ្លួនហ្នឹងខាតហើយចុះបើវាខាតទាំងអស់ហ្នឹងមកទៅណាអញ្ចឹងហើយបានខ្ញុំនឹងនិយាយភាសាល្អណាខ្ញុំស្រឡាញ់សម្ដេចហ៊ុនសែនណាតែដើម្បីឲ្យសម្ដេចហ៊ុនសែនលោកឈប់មួម៉ៅដើម្បីឲ្យសម្ដេចហ៊ុនសែនលោកឈប់មួម៉ៅទល់ពុទ្ធោចេះតែវាយនឹងសមោលខ្លួនឯងវាទាល់តែគៀបសង្កត់សម្ដេចហ៊ុនសែនខ្លះសម្ដេចហ៊ុនសែនឈានចូលដល់សម័យកាលមួយដែលលោកអត់អាចកែបានទេពីព្រោះលោកឈ្នះរហូតមនុស្សឈ្នះរហូតដែលកែបានចាំខ្ញុំនិយាយប្រាប់មួយនិយាយប្រាប់បងប្អូនកូនមួយឲ្យយល់ក្រោយបោះឆ្នោតឆ្នាំ2013បាតកម្មបាតអីហើយខាងគណៈបកសង្គ្រោះជាតិក៏ព្រមព្រៀងចូលរដ្ឋសភាថ្ងៃមួយខ្ញុំបានអង្គុយទទួលទានអាហារនៅក្រៅផ្ទះហើយខ្ញុំក៏បាននិយាយជាមួយក្មេងៗបញ្ញវន្តមួយចំនួនថាចង់ឲ្យគណៈបព្វប្រឆាំងនឹងគិតគូរឲ្យច្រើនរឿងរៀបចំស្រុកទេជាជាងនិយាយថាហ៊ុនសែនលក់ដីឲ្យយួនជាជាងបង្កើតបញ្ហានឹងគ្នាចង់ឲ្យគិតពីប្រយោជន៍របស់ប្រទេសជាតិនិយាយប្រាប់ប្រទេសជាតិថាថ្ងៃក្រោយយើងទៅចូលឈ្មោះបោះឆ្នោតតែយើងធ្វើអីឲ្យប្រជាជនក្មេងៗបញ្ញវន្តប្រាប់ខ្ញុំថាលោកពូហៅគណៈបកសង្គ្រោះជាតិមកសួរគាត់អត់ចង់និយាយមួយយើងទេពីព្រោះគាត់ថាគាត់កំពុងតែធ្វើនយោបាយត្រូវហើយកាអីវាឡើងអញ្ចឹងមានន័យថាម៉េចកាលណាចំនួនកៅអីឡើងបកប្រឆាំងអត់ស្ដាប់អ្នកណាទេមិនបានអត់ស្ដាប់ពីពុះគេថាគេធ្វើត្រូវហើយព្រោះកៅអីវាឡើងមិនចឹងមនុស្សយើងកំពុងរស់ស៊ីបានគេនិយាយថាខុសអត់ជឿគេទេអូខេហើយបើប្រឹក្សាការងារមានតែឲ្យសម្ដីទៅប្រាប់គេថាខ្លួនឯងទៅរស់ស៊ីសិនទៅចាំនេះអាហ្នឹងខាងគណៈបកប្រឆាំងឥឡូវនេះខាងគណៈបកប្រជាជនដូចគ្នាអណ្ណាដែលមានឈ្នះ 90% អីចឹងអបឯងឈ្នះយកដាច់ផ្ងាអញ្ចឹងហើយចុះបើឈ្នះអញ្ចឹងយើងក៏ដឹងតែថាប្លន់យើងមិនដឹងថាប្លន់ឥឡូវបងប្អូនកូនក្មួយនៅក្នុងគណៈប្រជាជនតើផោះតាំងកម្មសុខាក្បត់ជាតិឲ្យខ្ញុំបន្តិចមើលកាលពីអាវីដេអូហ្នឹងបងប្អូនខាងគណៈប្រជាជនជួយរកផោះតាំងសេអាខ្ញុំបន្តិចមើលកាលពីចោតហើយនឹងការវិភាគរបស់ក្មួយសយសភិតតោះផោះតាំងក្រៅពីកុនដែលប្រឌិតឡើងដោយប្រព័ន្ធឃោសនាគណៈបព្វជិជនមើលវាអត់មានកូនក្មួយបើមានយកមកឲ្យខ្ញុំខ្ញុំជឿភ្លាមអញ្ចឹងដល់ពេលប្លន់អំណាចគេហើយចោតគេថាក្បត់ជាតិហើយឥឡូវគណៈបព្វជិជនជាសែនដែរ
ដល់អញ្ចឹងនិយាយមិនខ្ញុំស្ដាប់ដែរនិយាយមិនដល់សុំវោឲ្យហ៊ុនសែនរីហ្វមមិនខ្ញុំស្ដាប់ដែរអត់ស្ដាប់ទេអញ្ចឹងដើម្បីឲ្យហ៊ុនសែនគាត់ស្ដាប់ទៅធ្វើម៉េចទាល់តែមានសម្ពាធមិនអញ្ចឹងគណៈបកប្រឆាំងរហូតដល់រលាយអត់ស្ដាប់គេទេជេមសុកនិយាយមិនខ្ញុំជេបើប្រព័ន្ធជេជាពិសេសក្រុមសំរងស៊ីឥឡូវខ្ញុំមិនប្រកាន់ទេហូរហើយ29ចប់ហើយណាប៉ិនឥឡូវដល់គណៈបកប្រជាជនម្ដងសុំវោឲ្យតរីហ្វមទេអត់រីហ្វមទេជីសេះលែងដៃយកឈ្នះតឯងនិយាយអីក៏មិនស្ដាប់អញ្ចឹងដើម្បីឲ្យសម្ដេចហ៊ុនសែនដើម្បីឲ្យសម្ដេចហ៊ុនសែនកែប្រែទៅធ្វើម៉េចគឺត្រូវមានសម្ពាធហើយដើម្បីឲ្យមានសម្ពាធឲ្យប្រជាជនខ្មែរទៅសេះសបត់ទៅសហរដ្ឋអាមេរិកសម្ដេចហ៊ុនសែនឲ្យគេគៀបសង្កត់បានអញ្ចឹងវាមានតែខ្មែរនៅបរទេសដែលមិនមែនជាបកប្រឆាំងតែចង់ឲ្យមហាអំណាចនិងអំណាចនឹងជួយដាក់សម្ពាធបន្តិចដើម្បីឲ្យសម្ដេចហ៊ុនសែនថយក្រោយទៅបើកចំហទីធ្លារស់នៅជាមួយគ្នាទៅអញ្ចឹងអាការសរសេរលិខិតទៅកាន់សហរដ្ឋអាមេរិកនេះមិនមែនជារឿងឲ្យគេទៅទម្លាក់កបៃទេកុំចេះនិយាយmen rung say a de ke som chumruñ ta pan na sdap mdong tiet I would like to beg you to please pressure this dictator to return Cambodia to peace civil society and democracy that Cambodia was restored and rehabilitated by the implementation of Paris peace agreement signed on October 23, 1991 which the United States was one of its signatories អ្នកណាញុះញង់ឲ្យកើតសង្គ្រាមខ្ញុំជេមសុកនេះចង់ឲ្យតែបងប្អូនសុកទេប៉ុន្តែបងប្អូនកូនក្មួយខាងគណៈបកប្រជាជនសុកតឯងហើយឲ្យគេមនុស្ស3លាននេះអត់សុកណាកូនចៅរបស់យើងស្រឡាញ់មិនស្មើគ្នាក៏អត់បានដែរអញ្ចឹងគ្រាន់តែសុំតែមកសុកតើខ្ញុំនឹងណាតកូលសុកណារស់តែសេចក្តីសុខទេណាបងប្អូនកូនក្មួយរស់តែសេចក្តីសុខទេតលតែមានការគៀបសង្កត់ខ្លះទៅលោកហ៊ុនសែនក៏ដូរខ្ញុំគ្មានបំណងចង់ឲ្យលោកហ៊ុនសែនលំទេតែដូចយើងកូនអញ្ចឹងវាអត់ព្រមមុជទឹកតើតែកប៉ះកូនខ្លះបានទៅដោះក្អែលវាបានតើចាប់វាដោះក្អែលវាមិនជឿថាវាកខ្វក់ណោះយល់ទេមនុស្សដែលកំពុងតែឆ្លក់អង្វែងក្នុងការកាងអំណាចងាយកែទេអញ្ចឹងតើមានសម្ពាធខ្លះហើយបងប្អូនគិតរឿងដៃបងប្អូនឡើងថ្លៃហើយបងប្អូនអត់ព្រមឲ្យគេដតៃសក់ផងមិនបានហើយបងកូនក្មួយខ្លះកាលតែចង់ផឹកកាហ្វេ Amazon ភ័យខ្លាចមានសង្គ្រាមបើភ័យខ្លាចមានសង្គ្រាមចែកឲ្យគេសក់ផងតែខ្ញុំអត់មានបានធ្វើអីគេទេពូអើយអ៊ំអើយអត់មានបានធ្វើទេប៉ុន្តែមិនគេចាំបាច់ការពារលោកហ៊ុនសែនឲ្យខ្ញុំដោះក្អែលគាត់បន្តិចផងឲ្យអាមេរិកកាំងដោះក្អែលគាត់បន្តិចផងណាឲ្យបារាំងនោះជួយបន្តិចផងលោកហ៊ុនសែនគាត់មានតែស្លាប់អីគាត់កាលណាគេសង្កត់បន្តិចទួយតាណាអត់ទេហត់តែរឿងនេះមកវារាំងស៊ីមកពីមកវារាំងស៊ីនឹងហេតុបានជាខ្ញុំតបបានអត់អញ្ចឹងការសរសេរលិខិតទៅកាន់សហរដ្ឋអាមេរិកមិនមែនមកពីជួយរាំងស៊ីទេណា
ណាកូនក្មួយសុំតែមកសក់តើដូចក្មួយធីរិតគាត់និយាយគាត់ថាគាត់និយាយហ្នឹងគាត់នឹកឃើញថាគាត់យល់តាមពិតខ្ញុំដឹងថាក្មួយអត់យល់ទេក្មួយមកលេងអាមេរិកមកផ្លែតអត់ស្គាល់អាមេរិកទេបើក្មួយចាត់ទុកថាអាមេរិកកាំងនឹងវាអាក្រក់វាអាក្រក់ណាស់ក្មួយកាលណាដឹងថាកាលណាក្មួយមករៀនខាងកិច្ចការដែនអាកាសហ្នឹងមិនបានក្មួយត្រូវមកពេលពោះវាអត់មានកន្លែងណាដែលក្មួយអាចរៀនទៅចេះទេវាលយន្តហោះស្រុកខ្មែរបើសិនណាជា International Aviation Organization អត់ certified ទេបលានយន្តហោះនឹងសង4000លានក៏គេអត់ចោះដែរគេអត់ចោះទេក្មួយធៀតកុំប្រឆាំងអាមេរិកពេកដែលមកមើលផ្ទះមើលស្រុកគេកុំឲ្យមើលអារបស់អវិជ្ជមានធ្វើមើលអារបស់ដែលមានវិជ្ជមានដើម្បីយកទៅកសាងស្រុកយើងក្មួយឯងប្រៀបធៀបអ្នកអត់មានផ្ទះនៅស្រុកអាមេរិកនិងអ្នកអត់មានផ្ទះនៅស្រុកខ្មែរអត់យល់ទេក្មួយអត់យល់ទេណាមកអត់យល់ផងខ្ញុំមិនស្គាល់ទេអញ្ចឹងយើងរស់គ្នារស់ហើយក្មួយឯងបានស៊ីបានចប់ជាមួយនឹងគណៈបព្វជិជនក្មួយឯងសប្បាយហើយប៉ុន្តែក្មួយឯងតែចេះអាកិច្ចការហ្នឹងមិនបានគេបញ្ជូនក្មួយឯងឲ្យមករៀននៅអាមេរិកមកទស្សនៈនៅអាមេរិកមកយល់អាមេរិកមកពីស្រុកខ្មែរវាអត់ចេះបានគេបញ្ជូនមកបើស្រុកខ្មែរចេះរៀបចំខាងអាកាសយានខាងកិច្ចការអាកាសយានចរាចរណ៍អាកាសយានអីនោះគេចាំបាច់ឲ្យក្មួយឯងមកស្រុកអាមេរិកអានឹងហើយដែលហៅថាខំដៃគេនោះហើយអាមេរិកកាំងមានចង់ទៅបំផ្លាញហ៊ុនសែនឯណាហ៊ុនសែនគាត់បំផ្លាញខ្មែរខ្លួនឯងហើយគេមើលឃើញគេទៅភ្នែកគេប្រាប់តាជេមសុកមិនដែលមានចង់ទៅតវ៉ាជាមួយសម្ដេចហ៊ុនសែនទេអត់សោះហើយអត់ចង់តវ៉ាជាមួយលោកសំរងស៊ីទៀតអោយតែធ្វើម៉េចណាណប់សម្បត្តិអើយម៉េចក៏ស្គាល់កើតមើលក្មួយឯងស្គាល់ស្អីនិយាយមកជួយដើម្បីខ្ញុំដឹងផងណាណាក្មួយឯងជួយនិយាយមកស្គាល់យ៉ាងម៉េចខ្ញុំទៅប្រាប់ CA ឲ្យទៅរំលំរដ្ឋាភិបាលខ្មែរស្អីឲ្យផុសតាងមកដែលហៅថាស្គាល់កាយនោះមិនបានក្មួយឯងអត់មានអីនិយាយក្មួយឯងចោតប្រកាន់អញ្ចឹងក្មួយឯងបើកចិត្តចំហទៅក្មួយឯងបញ្ញាជាងណាអញ្ចឹងក្មួយឯងសរសេរប្រាប់មកខ្ញុំរៀនតាមអាមិនដូរខ្លាចគ្មានណាគេចង់ដូរលោកហ៊ុនសែនគេសុំលោកហ៊ុនសែនឲ្យដូរខ្លួនឯងខ្ញុំនេះអត់មានទៅចង់ផ្លាស់លោកហ៊ុនសែនចេញពីតណៃនិយាយទៅអត់មានទេសុំតែឲ្យលោកហ៊ុនសែនហ្នឹងគាត់ដកខ្លួនថយពង្វិលប្រទេសកម្ពុជាឲ្យមានទីធ្លាសេរីភាពឡើងវិញតែប៉ុណ្្នឹងណាតែប៉ុណ្្នឹងជួយឲ្យលោកហ៊ុនសែននឹងបានคลายទៅជាវិរៈជនផងណាណាណឹងហើយបានថាវាអត់មានរឿង CEA រឿងអីសិតរឿងប្រឌិតរបស់គណៈបព្វជិជនសុំឥឡូវហ្នឹងគណៈបព្វជិជនចាញ់ខ្សែភាពយន្តថ្មីថតប្រឌិតគេយកមកធ្វើ forensic analysis
គេយកអាវីដេអូ footage ដែលផ្សាយនៅក្នុងប៉ុស្តិ៍វិទ្យុនោះណាអាអង្គភាពផលិតខ្សែភាពយន្តវីដេអូខ្លាំងៗមានច្រើនមាន Fresh New មាន Apsara ណាមាន Fresh New មាន Apsara មើលខ្ញុំមើលឲ្យស្ដាប់អង្គភាពដែលប្រឌិតវីដេអូដើម្បីបំពេញបំណងរបស់ម្ដេចហ៊ុនសែនក្នុងការចោទប្រកាន់ដើម្បីពង្វិលក្បាលខ្មែរឲ្យយល់ខុសមានដូចតទៅណាអប្សរាប៉ុស្តិ៍លេខ11ណាតូតូក BTV CNC ណាប៉ុស្តិ៍លេខ5ណាហើយនឹងពួកដាំ7ពួក Fresh New នាំគ្នាបង្កើតនៅណាវីដេអូនឹងធ្វើឲ្យសមាជិកសមាជិកាគណៈបព្វជិជននឹងចងកំហឹងជឿតាមស្ដាប់តាមថាអាមេរិកកាំងមានសេអាចងរំលំដាច់ហ៊ុនសែនអត់ទេងាប់បាយន់យើងដឹងហើយតើបោះអ្នកណាប៉ុន្តែ CTN នេះយើងដឹងតែទាំងអស់នឹងវាអត់ពិតវាអត់ពិតទេខ្ញុំនិយាយយកមិញហើយថាវាអត់ពិតតែបើសិនណាជាខ្ញុំសុកសកលនឹងនិយាយខុសវាមិនពិតបងប្អូនទៅយកផោះតាំងឲ្យខ្ញុំឃើញមកខ្ញុំសូមអរគុណអាប្រសើរអិនខ្ញុំអត់ចង់ប្រៀបធៀបទេក្មួយអារឿងបោះឆ្នោតហ្នឹងមិនធំដូចការដែលរួមគ្នារស់ទេបោះឆ្នោតវាអត់ដែល free and fair តាំងពីក្រោយ93តែខ្មែរនៅជាមួយគ្នាបានព្រោះមានអ្នកនេះអ្នកនោះធ្វើការរួមឥឡូវនឹងលេងរាយយេគេចោលអស់ណាយើងដេញគេចោលអស់ផ្ដាច់ជើងគេអស់លេងហើយយើងថាងកសាងសន្តិភាពសន្តិភាពឯណាបើមនុស្សរាប់លានអ្នកបាត់បង់ឱកាសតែនឹងអញ្ចឹងអញ្ចឹងខ្ញុំសូមអំពាវនាវផងដែរថាបងប្អូនកូនក្មួយដែលជឿលើរឿងគេប្រឌិតហ្នឹងហើយយល់ឃើញថាខ្ញុំនិយាយប្រាប់ហ្នឹងវាខុសសូមមេត្តាយកផុសតាំងមកឲ្យខ្ញុំមើលទៅខ្សែភាពយន្តដែលផ្សាយអំពីបដិវត្តពណ៌ហ្នឹងណាខ្សែភាពយន្តហ្នឹងប្រឌិតយករូបវីដេអូមែនតែនហើយគេមានគ្នាគេពាក់អាវសង្គ្រោះជាតិហើយគេថតហើយគេកាត់យករូបថតថ្មីហ្នឹងយកមកដាក់ជាមួយរូបថតបាតកម្មណាហើយគេកាត់យកសម្ដីមួយវគ្គមួយវគ្គរបស់សំរងស៊ីហ៊ុនសែនសំរងស៊ីកំសខៃដាក់នៅក្នុងហ្នឹងហើយគេយករូបថតដែលសំរងស៊ីឬកំសខាហ្នឹងជួបជាមួយពួក IRI ពួក NDI ពួកអីចាំខ្ញុំប្រាប់បើសិនជាពួក IRI នឹងជា CIA មិនបានសម្ដេចហ៊ុនសែនឲ្យពួកវាធ្វើការនៅស្រុកខ្មែរពួកវាទៅស្រុកខ្មែរវាធ្វើការក្នុងនាមវាជា IRI បើដឹងថាវាជា CIA មិនក៏ឲ្យវាចូលមិនក៏ឲ្យវីសាវាចូលវាអត់មានលួចចូលទេណាវាចូលហើយវាទៅបើកការិយាល័យនៅស្រុកខ្មែរ NDI
ណាតាល់តែយើងប្លន់អំណាចគេហើយបានយើងឲ្យគេបាត់ការដែលបាត់កាយាល័យ NDI គឺក្រោយពេលដែលយើងប្លន់អំណាចហើយយើងអត់មានលេសអីអំណាចហ៊ុនសែនអត់មានមូលហេតុអីនឹងនិយាយយើងចោទគេថា